អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកប្រុសមទាំងអគ្គនេះជាទីមេត្រីអោកសុគន្ធកញ្ញាបានរំខាយជួបរឿងដោយអ្នកនាងគុងសូជិនអោកសុគន្ធកញ្ញាមិនຕົកចិត្តដារាជំរៀងនឹងពិធីការណីមួយចំនួនដែលស្និតនឹងស្វាមីរបស់នាងឡាយរហូតដល់មិនអយដារាទាំងនោះជួបប្តីដោយគ្មានរូបនាងនៅក្បែរទៅទីនបើទោះបីជាពួកគេមានកិច្ចការបន្ទាន់ក៏ដោយ ព្រមមានថាយ៉ាងហោចណាស់មានតារាចម្រៀងម្នាក់និងពិធីករណីចំនួន2រូបផ្សេងទៀតជ្រកនៅហងមេឃដែលធ្លាប់លួចស្នេហ៍ស្วามីអុកសុគន្ធកញ្ញាមុនពេលរៀបការជាមួយនាងតើបធ្វើឲ្យតារាចម្រៀងជាប្អូនថ្លៃថើកែហងមេឃរូបនេះមិនຕົកចិត្តពួកកែឡើយ បុគ្គលិកនៅហាងមាសបាននិយាយដោយសុំមិនបញ្ចេញឈ្មោះថាសកុនកញ្ញាមិនបណ្តោយឲ្យដារាដែលធ្លាប់ស្និទ្ធស្នាលស្วามីរបស់នាងទាំងនោះជួបនយាយកិច្ចការអ្វីមួយជាមួយប្តីនាងដោយគ្មាននាងនៅក្បែរកាយានោះទេព្រោះបើប្រហែលខ្លាចជួបរឿងដោយអ្នកនាងគុំសជ្ជានតួជាយ៉ាងណាប្រភពបានឲ្យដឹងទីថា តារាជម្រៀងនឹងពិធីការនីដល់អោយភ្នែកបដីសុគន្ធកញ្ញាតាំងពីមុនចូលរោងការទាំងនោះពេលនេះពួកគេមានគូស្នេហ៍រៀងរៀងខ្លួនអស់ទៅហើយប៉ុន្តែសុគន្ធកញ្ញានៅតែមិនຕົកចិត្តតាដ ael ស្វាមីអោកសុគន្ធកញ្ញាដែលជាប្អូនបង្កាត់របស់ថាកែហងមាសលោកអឹងសុកលីពេលនេះមានដំណែងជាអ្នកគ្រប់គ្រងទូរទស្សន៍នៅហងមាសត្រូវបានគេបង្ហើបថាលោកមានមុនស្នេហ៍មិនធម្មតាឡើយ ព្រោះមាននារីនារីជាច្រើនបានតោងស្នែក្នុងនោះមានដារ៉ាមិនក្រម7នាក់ទេធ្លាប់ត្រូវបានអះអាងថាចង់ធ្វើប្រពន្ធលោកតួជាយ៉ាងណាស្រីស្អាតទាំង lain នោះបានត្រឹមតែធ្វើជាទូរោងបំណុលคณะដែលទូអាយបិទប្រកាសគឺមានតែអុកសុគុនកញ្ញាម្នាក់កត់ដែលលោកអឹងសុកលីច្រេះធ្វើជាភារកិច្ចតាមរយអាពេលពីពេលកាលពីថ្ងៃទី16ឧសភា2019 ដែលធ្វើឲ្យតារាស្រីជាចរើនបានប្រជែងតំណែងចង់ធ្វើជាប្អូនថ្លៃថៅកែហងមាសបានត្រឹមខកចិនអវ័យដែលគប់ឲ្យភញប៉ាល់បើទោះបីជាធ្លាប់ល្បៃថាមានស្រីស្នេហ៍ជាតារាល្បៃល្បៃកន្លងមកក៏ដោយប៉ុន្តែក្រោយរៀបការលោកអឹងសុកលីបានបង្ហាញកាយវិការត្រឡាញឋានៈធនភរិយាសកលកញ្ញាខាងណោះក្រោយពួកគេទទួលបានចំណងដៃកូនប្រុសម្នាក់មានឈ្មោះអឹងបញ្ញាបតហៅឈរលីដែលសម្រាល់កាលពីថ្ងៃទី11វិច្ឆិកា2019 តារាជំរឹងប្រុសស្រីជាចរន្តនៅក្រុមហ៊ុនហងមៀបានគោរពសកុនកញ្ញាក្នុងឋានៈជាប្អូនថ្លៃថាកេនិងប្រពន្ធរបស់អ្នកគ្រប់គ្រងទ្រទូហងមៀទៅពួកគេបានហៅថាមេស្រីមេស្រីប៉ុន្តែទោះជាមានការគោរពយ៉ាងណាក៏អុកសកុនកញ្ញានៅតែស្ទើក្នុងចាត់ចម្ពោះមិត្តភ័ក្ដិមួយចំនួនតូចរបស់នាងដែររដ្ឋដល់នាងមិនអនុញ្ញាតឲ្យមានការពិភាក្សាគ្នាតែពីអ្នកទៀតផង តាលីរឿងអក្សរគុនកញ្ញាប្រុងប្រយ័តចម្ពោះស្วามីបែបនេះបញ្ជាក់ថាតារាចម្រៀងកូនមួយនាងកំពុងរស់នៅមានសក្តិដ៏សុខខ្លាំងបំផុតដែលมันអាចធ្វើឲ្យអ្នកទី3ណាម្នាក់ចូលមកជ្រៀតជ្រែករឿងស្នេហ៍របស់នាងដែលធ្វើឲ្យមានភាពរង្គោះរង្គើប alé អក្សរគុនកញ្ញាបានសម្ដែងបំណងប្រាថ្នាស្ទើរគ្រប់យ៉ាងក្នុងជីវិតនៅក្នុងឆ្នាំ2020នេះព្រោះមានស្วามីនឹងកូនប្រុសជាទីស្រឡាញ់នឹងមាន វិឡាដ៏ស្គមស្កាយថែមទាំងរົດយន្តទំនើបទំនើបក្នុងឋាននាងជាតារាជម្រៀងនឹងជាបូនថ្លៃថៅកែហងមៀហើយគឺជាជាថាចំណងស្នេហ៍នេះនឹងរក្សាបានភាពយូរអង្វែងជាមិនខានព្រោះថានាងនឹងប្តីសិតតែជាអ្នកនៅក្នុងរង្វង់សិល្បៈដូចគ្នា